ថាណាជីវិតខ្ញុំអើយមិនលៀនសំណួរនៅតែគ្មានចម្លើយ ខ្ញុំក្រុមមានក្តីស្រមៃជាមួយនឹងសិល្បៈគេប្រាគុណចៅថាកុំមកចិត្តនាំខ្លាញ់ប្រឡាក់គេវីតម្លៃថាខ្ញុំមិនល្អគេទាញបន្ទុកមកដាក់ខ្ញុំគ្រាន់មានការងារមួយខំប្រឹងដើម្បីប្រាក់ខំប្រឹងណាស់បែកញើសឡើងសរសាក់ញើសចូលភ្នែកឡើងចង់ខ្វាក់ប្រឹងព្រោះដើម្បីគ្រួសារសួរថាអ្នកណាមួយមិនប្រឹងដើម្បីគ្រួសារសួរថាសួរថាអ្នកណាមើលអ្នកណាអ្នកណា ការនៅរៀនគ្មានលុយចាយពេញដៃខ្លួនតូចតែមួយតែមានទុកព្រួយជាមួយនឹងក្តីស្រមៃស៊ូណាស់ព្រោះគ្រួសារយើងក្របើខ្ញុំមិនខំតាអ្នកណានេះឲ្យអង្គព្រោះតែយើងក្រញៀតមិនសូវរាប់គេមិនចាំឈ្មោះទោះគ្រោះយើងក្បែរងាប់ការចំនួនវឹកវរយើងបីអ្នកគេក្របថាណាអើយជីវិតយើងវាអភ័ព្វ នៅក្នុងភ្នែកគេខ្ញុំជាមនុស្សដែលមិនល្អល្អឬមិនល្អក៏ចេញពីមានហើយនឹងក្រជីវភាពយើងអត់យើងខ្សត់ពីបាក់តបតមានតែខំចិត្តខំស្មើឲ្យខំថ្មយើងខ្សោយខ្លាចជាទូកំ pl ែងនៅក្នុងសង្គមអ្នកមានទេពកោសលបាត់បង់ឆន្ទៈជាមួយនឹងពាក្យរិះគន់ពួកគេក្រុមមានកំណត់មួយចង់ឲ្យក្តីស្រមៃខ្លាចជាការពិតដោយសារសម្ដីមិនឆ្លងការគិតឲ្យសូបិនគ្នាប្រែជាងងងឹត។